ម្ចាស់ក្សត្រីនៃនរកដករុងរឿងម្ចាស់ក្សត្រីសេរី បានរុងរឿងថ្កើងថ្កានដោយសារព្រះបារមីនៃព្រះនាងម្ចាស់ក្សត្រីសុមាលីព្រះនាងបានគ្រងរាជសម្បត្តិយ៉ាងយូរអង្វែងប្រកបដោយទសភិដ្ឋារាជធម៌ដ៏ខ្ពង់ខ្ពស់និងប្រតិយប្រណីដល់ប្រជារាស្ត្ររាល់ព្រឹកប្រហាមព្រះនាងតែងប្រជុំជាមួយមន្ត្រីជាន់ខ្ពស់ទាំងឡាយដើម្បីពិភាក្សាកិច្ចការនគរនិងរក្សាសេចក្តីសុខសាន្តរបស់ប្រជារាស្ត្រព្រះរាជដំណោះស្រាយនានាតែងប្រកបដោយគតិបណ្ឌិតនិងភាពយុត្តិធម៌ឥតលំអៀងប៉ុន្តែថ្ងៃមួយពពួកខ្មៅបានបាំងបិទសូរិយា ដំណឹងអំពីគ្រោះរាំងស្ងួតដ៏ធ្ងន់ធ្ងរបានរាលដាលពេញផ្ទៃនគរបង្កការព្រួយបារម្ភយ៉ាងខ្លាំងដល់ប្រជារាស្ត្រទូទៅ ដែលភាគច្រើនពឹងផ្អែកលើកសិកម្មគ្រោះរាំងស្ងួតព្រះនាងសុមាលីទ្រង់គង់នៅក្នុងព្រះពន្លាជ្រមុជក្រុងគំនិតយ៉ាងជ្រាលជ្រៅព្រះផាកទ្រង់ពេញដោយការពិចារណារកមធ្យោបាយដោះស្រាយបញ្ហាប្រឈមដ៏ធំធេងនេះដែលអាចគំរាមកំហែងដល់ស្ថិរភាពនគរបន្ទាប់ពីប្រជុំជាមួយក្រុមទីប្រឹក្សានិងហោរាទាំងឡាយព្រះនាងក៏សម្រេចព្រះទ័យដឹកនាំប្រជារាស្ត្រធ្វើពិធីបន់ស្រន់សុំទឹកភ្លៀងដ៏ធំមួយហើយបញ្ជាឲ្យមន្ត្រីខេត្តត្រៀមជីកប្រឡាយទឹកពីទន្លេធំចូលស្រែធំការដំណឹងនៃព្រះរាជបញ្ជាបានលេខលឺដល់ត្រចៀកប្រជារាស្ត្រពួកគេមានក្តីសង្ឃឹមឡើងវិញហើយបាននាំគ្នាស្ម័គ្រចិត្តជួយកសាងប្រព័ន្ធធារសាស្ត្រតាមព្រះរាជតម្រាស់ដោយគ្មានរអ៊ូរតំអំពីការលំបាកថ្ងៃកំណត់ពិធីបន់ស្រន់ក៏ប្រព្រឹត្តទៅយ៉ាងអធិកអធមនៅឯទីលានកណ្ដាលក្រុងព្រះនាងសុមាលីផ្ទាល់ទ្រង់យាងដឹកនាំដោយព្រះហឫទ័យបរិសុទ្ធស្មោះសរបង្ហាញភាពទន់ភ្លន់របស់មេដឹកនាំដោយប្រជាជនគ្រប់ស្រទាប់វណ្ណៈក្នុងអំឡុងពេលនោះព្រះនាងក៏បានទទួលគណៈប្រតិភូពីនគរជិតខាងដែលបានមកទស្សនកិច្ចនិងផ្ដល់ការគាំទ្រស្មារតីក្នុងគ្រាលំបាកនេះបញ្ជាក់ពីកិត្យានុភាពនៃនគរចម្ប៉ាសេរីលើឆាកអន្តរជាតិយប់ជ្រៅព្រះនាងតែងពិចារណាពីបន្ទុកនៃរាជសម្បត្តិនិងសុភមង្គលរបស់ប្រជារាស្ត្រទោះបីទ្រង់ជាស្ត្រីក្តីក៏ព្រះនាងមិនដែលបង្ហាញនូវភាពទន់ខ្សោយឡើយដោយរក្សាព្រះកាយវិការថ្លៃថ្នូរជានិច្ចមួយសប្តាហ៍ក្រោយមកស្រាប់តែមេឃក៏បង្អូរភ្លៀងចក់មកយ៉ាងឆោកចៀមដោយក្តីប្រាថ្នាប្រពន្ធធារសាស្ត្រដែលបានកសាងឡើងក៏បានចាប់ផ្ដើមដំណើរការប្រកបដោយប្រសិទ្ធភាពរំលែកទុក្ខរបស់ប្រជាកសិករគ្រោះរាំងស្ងួតបានរលាយបាត់ទៅនគរចម្ប៉ាសេរីក៏បានវិលត្រឡប់មករកភាពរុងរឿងដោយដើមវិញប្រជាជនគ្រប់រូបបានលើកតម្កើងព្រះនាងសុមាលីថាជាម្ចាស់ក្សត្រីដែលពោរពេញដោយព្រះបារមីនិងព្រះតីធម៌កេរ្តិ៍ឈ្មោះរបស់ព្រះនាងបានលេចលឺរន្ទឺទៅគ្រប់ទិសទីជានិមិត្តរូបនៃភាពដឹកនាំដ៏ឆ្លាតវៃនិងការលះបង់ដើម្បីប្រជាជននគរដ៏រុងរឿងរបស់ព្រះនាងអស់មួយជីវិតទ្រង់។